ាសំនៀងរៀនផ្នែកបាំងកងរាល់ថ្ងៃកាន់ថងប្រាប់ត្រង់ជំនាញហិតកើពេលហិតម្ដងម្ដងដំថ្មហងឡើងសូប្រាវអត់ចេះទេណាឆោមឆាយអរៀនរៀនមកនៅមួយអមលោកប៉ះកង់ប៉ះអត់អេមកអត់ឲ្យអើយមានអីស្ដីសក់ជាងអត់អីស៊ីទេពេលដេកចិត្តទៅដូចនៅនៅមាត់សមុទ្រដែរចាអើយឃើញចាស់ចាស់គេដើរទៅដូចតំណងទៅដើរម្ដងនឹងថាយ៉ាប់ចាស់ចាស់ណាស់ចាស់ចាស់យកតែមែនតេណាមានមុខបោអីទេមានតែប៉ះកង់ហ្នឹងម្រងថាការពីក្មេងថាយកប្រពន្ធដែរតែម្ដងយកមកធ្វើស្អីតែឥឡូវចាស់ទៅគិតថាបើសិនមានស្រីក្មេងមួយមកចាំមើលថែយើងអត់រស់ទេហើយមានស្រីក្មេងណាមកនៅនេះមកនៅអាជីពនេះមុខដូចបកួយមួយថ្ងៃមួយថ្ងៃខ្លាចទៅវាហ្នឹងអញ្ចឹងបានថាបងប្អូនបើថាស្រឡាញ់ស្រីតបូងយើងត្រូវសុំលេខទូរស័ព្ទយូរមិនឆាប់ពីគង់តាឲ្យទេហើយទៅពេលបានលេខមកយើងកុំបដោយទេទៅឲ្យក៏លោវាមិនមែនលេខហ្នឹងសុំផងទៀតអេអញ្ចឹងហើយលោកតាបើចង់មានស្នេហាប្រយ័ត្នខ្សែ5ហ្នឹងកណាប់ធំណាស់ដែរអារបស់ឯងមកប្រូស៊ីក៏ហើយមកដេកអេចុះតែឯងមករូស៊ីឬមកសូកណាប់អញទឹកសុំតិចបានណាទៅយកបាយមកស្មោងប្រមាណហើយអាមើលអូយថ្ងៃណាថ្ងៃណាមានគេនេះវាមិនមានហើយធ្វើការអីអញរងថ្ងៃអញមានចេះអីអញចេះតែប៉ះកង់នឹងអូយចេះធ្វើពេទទៅថាមានយីអញចេះតែធ្វើពេទមកស្រួលណាស់ហើយការជីវិតចដូនចតាអញក៏គាត់ធ្វើពេទដែរតែអញកាលនោះអញវាទំនេរពេករត់លេងពេកអត់ចេះចេះដែរតែចេះតិចតួចេះឲ្យអញទៅបើកមិនខ្មិចយូទៅបបាក់សិញមកមកខ្ញុំសុតាសិនមកសុតាចេះឥឡូវឲ្យធ្វើម៉េចឲ្យធ្វើម៉េចផ្នែកខាងពេទ្យតានឹងផ្នែកអីខ្លះឯងមានផ្នែកអីខាងស្ត្រីរោគស្ត្រីអាជំងឺកូនក្មេងហើយអញទៅចេះស្អីអញរងឲ្យធ្វើគេទាំងប៉ះតាពូវៀនប៉ះតាអីនោះនឹងហើយផ្នែកពូវៀនខ្ញុំពូវៀនអីយើងមកហើយអាមរងធ្វើពេទ្យវះកាត់ឯងនឹងហើយពូវៀនយើងតាមខ្ញុំអើមែនវិញអញចេះណាលូនណាអញចេះប៉ះអញប៉ះចិត្តបានល្អណាពូវៀនណាហ្នឹងហើយតែយកមកបាច់មិនតែយកផ្លាតផ្សេងធ្វើពេទ្យទៅស្រេចចិត្តនៅចាំងទៅអញជឿតាមែនសុខចិត្តជាប់គុកជំនួសហែកស្រេចចិត្តណាហើយជាប់គុកពីរនាក់អញទៅជាមួយទៅជាប់គុកតែឯងទៅមុខរបរប៉ុណ្ណឹងវាស្រួលហើយវាចង់លុះធ្វើពេទ្យស្អីវាទៀតអាហ្នឹងវិញដាក់ចេះមកស្រាច់បាត់ហើយអានឹងផ្លាប៉ះកង់ទេប៉ះកង់ម៉ូតូហើយមិនសេដាក់ផ្លាពេតសេរយណែអាយុសេមើជួយកបដាក់អីសុំតាដាក់ពេតពេតវះកាត់នឹងតតាតពវៀនចឹងទៅកាត់សេមិនតាកាត់កាត់ណាសេមិនទៅឲ្យតាកាត់ណាកាត់ទេអញដែរបានរៀនអីអញ
តែតែសមទេសមតប៉ែតវះកាត់តពវៀននោះហីទាំងតពវៀនអើអើហើយមានថាមានតែផ្លានហ្នឹងអញបានកៅពីណាមកអូក៏ផ្លែលួចគេហើយស្រាច់តែអាអាហ្នឹងមិនវាវិញអើយអ្នកគ្រូពេទ្យណាត់ផ្លិចអើផ្លិចអីនេះអាហ្នឹងកៅលួចគេតិចគេមកតាមដល់ផ្ទះតែធ្វើស្រួលសិនទៅអញធ្វើមិនឡូវពាក់បងអញ្ចឹងដៃខ្មៅបាត់ហើយដៃខ្មៅថាដុកតัวចឹងឯងដុកតัวដុកតัวហ៎អញសូវបានដុកដែរហ្នឹងអើអញ្ចឹងមកពេទ្យបាត់ហើយខ្ញុំចេះមកសេវាកម្មពេទ្យបាត់ហើយអឺអត់តាចទុកខ្ញុំនេះរត់សេវាកម្មតាទៅពេទ្យខ្លាចអត់មុខគេអត់ជឿហើយអូនៅខាងនេះហេអើយលោកអើយលោកអញ្ញាឃើញគេមានមួអាអេអត់មួខ្ញុំចេះដាក់ទៅនេះមួគេនៅនេះហើយរកមួហ្នឹងអត់ដឹងអីសោះមកបើថាមិនដឹងអីសួរអញអញក៏មិនដឹងអីដែរអឺតាចូលប្រាក់ជិះវិញអឺទៅអស់ហើយនឹងពេលបាត់តែបន្តតាតាតាមុខក៏ចង់ធ្វើពេទ្យឲ្យបោះតែពាក់មួទៅស្អីអូភ្លេចមែនចឹងចឹងចឹងឲ្យគេឃើញសញ្ញាពេទ្យមើលជំងឺជំនាក់ជំងឺគេមកគេសោកយើងមកប៉ាអីញ៉ៃឈឺកាក់ពវៀនចង់ងាប់ហើយអីញ៉ៃឈឺកាក់ពវៀនប៉ុណ្ណានេះឈឺចង់ងាប់សួរលៀបបីបាត់វាថាទិញលេស៊ីយោបាត់ហើយអូនអូនអូនមកប៉ែតមកវះកាត់ហីបាទមកវះកាត់ហីបាទវះកាត់ហ្នឹងឈឺអីថ្ងៃឈឺអីវាចេះតែកាក់ពវៀនវាចេះតែហើមអូវះហើយចឹងវះហ៎មកអីប៉ែតហ្នឹងអ៎ប៉ែតប៉ែតប៉ែតនេះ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 ហ្នឹងមិនប៉ែតប៉ែតហ្នឹងប៉ែតហើយឡូវវះឡូវអ្ហ៎បេះចាំស្អីឡៃនេះមានឡៃផ្ញើបែកជើងឯងផ្ញើតិចតិចដាក់នេះសិនណាមានអាណាទេក្រៅពីអាជីមលួចមកដេកមកដេកមកដេកដេកដេកបេះបេះយើងទោះតាបេះមើលមិនដឹងថាក្នុងនឹងពវៀននឹងវាឈឺអីឈឺអីវាខូចអីផងឃើញឡើងហើមស្មលអស់ឃើញណាមិនងាយមកប៉ែចឹងអើកាលកូនកាលអើដេកចេះអីវិញទៀតហើយដេកចេះមកអីអើចឹងមានហើយណាបាទអ៊ំហើយអ៊ំមិនចាក់ថ្នាំស្ពឹកទេវាអត់ងាយជាហើយទៅវះទាំងចឹងទៅអូនឯងធូរឆ្អែកឆ្លងមួយអ៊ំនេះអូស្នុកមើលអីស្នុកមើលខ្ញុំចង់ដឹងពូវៀនខ្ញុំមិនដែរវះណាហ្នឹងអេនិយាយតម្លៃខ្លៃសិនអូសិនអីអីវះហើយទៅចាំគិតតម្លៃក៏ទៅវះហើយគេលេងតថ្លៃអ្ហ៎អូយហើមកអូនអើយអត់បាក់អូនគ្រូមកលេងបានមកមិនទឹកខ្លោមកហើយតោះពូវៀនឡើងរួញអស់ហើយហ្នឹងបាត់ហើយហ្នឹងតាហើយមើលនេះស្នាមឡើងសោះសោះធ្លាយហ៎អីយ៉ានេះស៊ីត្រីស៊ីត្រីរងឯងហូបអីរងឯងត្រីសាច់ហិចត្រីហ្នឹងដែរទៅពេលហូបឆ្អឹងអីដែរទៅពីអត់អត់ទេលេបទាំងមូលទាំងមូលចឹងបានតែបោងអស់ហ្នឹងអាជីមកមើលដល់ដោពវៀនហ៎អត់មកដោទេប៉ះសំងអ៊ុតមកយកមកអ៊ុតវាអាហ្នឹងអ៊ុតទនីណាទនីមកអត់ចាញ់ខ្យល់អីអីតាណោសៀមតាពេតពេតពេតដេកមកពេតអូនឯងគេមកអ៊ុតក៏មកប៉ះអីលើសួរសួរលក់បាំងឯងសួរបបះហ្នឹងមកប៉ុណ្ណាបានរកដងមកប៉ុណ្ណា2500 1500ហ្នឹងអ្នកជំងឺតថ្លៃហ្នឹងទៅលុបអាលុបអត់មានលុយទេទៅលុបបោកបោកមកអាបោកបិទមក1500ហ្នឹងអាបោកបិទហ្នឹងវាអត់ជាប់ទេវាហើបវិញណាតអ៊ុតបានជាប់ហ្នឹងទៀតមកកាត់ពោះវាមកជីមអត់ទេ1500ហ្នឹងឃ្លីងមិនតិចចោលហ្នឹងឃ្លីងមិនតិចតែវាចាញ់ខ្យល់អាហ្នឹងអាហ្នឹងដឹកគៀបមួយសួតហ្នឹងនេះបាទវាព្រាយឯងឈួរតែអ៊ុតអ៊ុតលើអត់អ៊ុត2000 1000មិនអ៊ុត
អើទៅ2000ក៏2000ទៅដេកមកទៅដេកដេកដេកនេះរីញ៉ា500ទៀតទុកគាត់ចូលបន់ហ្នឹងមែនដេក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 អាយកាត់ពុះវៀនមិនកាត់ទេអានេះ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 ពេតមកយើងពេតមកយើងនេះខាងនេះខាងនេះខាងនេះអឺយើងដាក់ព្រេងកាត់ច្រើនទីណាបងដឹងហើយដឹងហើយចេះជាងពេតណាស់ហ្នឹងហឹមតែចឹងមកចិត្តខ្យល់ហើយហ្នឹងដាក់មកដេកមើលដេកមើលមើលពេកឈឺលើដើមលើមកមកមិនមិនមកបេអត់ហើយរាវមើលឆ្អឹងត្រីហោះឡើងវក់វក់វាដឹងហើយនឹងគេអត់ចឹងពូវៀនណាចាអាចជីមកឡើងចឹងហ៎ងប់អាចារ្យដិតទៅឆែឆែអូតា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 បាត់ស្គាល់របូតខ្ចីខ្ចីអស់ហើយនេះធ្វើតាចាំធ្វើតាតាពុកក្មួយអត់ຕົកចាញ់ដាក់ដាក់ឈឺនៅហើយអីមកអាហ្នឹងកាន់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 អីជាកាន់មើលកាន់មើលដាក់មកដាក់មកអូយអូតចឹងអឺឆេះទាំងអាវលើហើយនេះបាទអីទេបងអីទេបាទចឹងមកចឹងមកជួជួជួបានបានបានអឺបងដាក់ព្រេងចាស់នេះបងបានដាក់ហើយដាក់ហើយដាក់ហើយតែមានឈ្មោះអីទៀតថ្លើមអីឈ្មោះអត់ថ្លើមឈ្មោះអងឈ្មោះទៀតនៅឈ្មោះថ្លើមទៀតណាអូអានេះដូចបេះដូងវៃអឺឡើងសអស់ហើយនឹងចប់បាទហើយអូនឯងហូបអីរងៃបាទហូបដោះគោឆៅអឺឡើងសបេះដូងអីបេះដូងពោះអីមិនបោះដូងខ្ញុំពោះខ្មៅពោះក្រហមនេះអីខ្ញុំដែរបានមើលបងពេតអីនេះពោះក្រហមអីក្រហមក្រហមអូក្រហមតើអានពោះក្រហមធ្វើម៉េចបានក្រហមអីគេដាក់ទៅអើឲ្យចេញក្រហមមកជីមកក្រហមហើយភ្លើអីភ្លើអាប៉ណ្ណេះអីជានៅប៉ណ្ណឹងមែនអូមកដល់ពេលចង់ភិចមើលដូចក្រែមតុកតាវិញហើយជីប៉ណ្ណឹងអីបេះដូងរៀនស្ទើបងវាខំនឹងទៀតបងថែទៀតបាទស្ទើអើក៏ហមហើយបានបងនឹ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 ងអាព្រៀមព្រៀមដាក់អត់បានទេតើយើងហាលថ្ងៃសិនណាឲ្យវាស្ងួតហ៎អីកាលបានតែមានឈ្មោះអីទៀតទេដូចថ្លើមមិនឈឺថ្លើមឈឺគងឈឺថ្លើមទៀតលោកមើលថ្លើមទៀតសិនអញ្ចឹងមកលោកក៏ស្រួលតែបែកប្រមាត់តែបែកប្រមាត់ឲ្យវិញពេញពោះហ្នឹងណាអូទៅអូអានេះដូចអានេះដូចប្រមាត់បាទខៀវអត់ឯងមិនឡើងស្លេកអស់អញ្ចឹងបាទមិនបើស្លេកប្រមាត់ពួកអីពួកខ្មៅអីពួកខ្មៅពួកខ្មៅហ្មងអើពួកខ្មៅអាតាទៀតឯងពួកខ្មៅណាអើខ្មៅបាត់ខ្មៅបាត់គេនេះអូនហ្នឹងខ្មៅតាព្រឹងព្រឹងម៉ៃតាចឹងមកប្រមាត់ពាន់ហ្នឹងបាទបាច់ទេដៃអញហ្នឹងហ្នឹងហាលថ្ងៃអត់ហ្នឹងបានហើយបានហើយបានហើយហ្នឹងបានហើយហាលថ្ងៃទៀតហ្នឹងហាលថ្ងៃទៀតអីបងបងនិយាយអត់ទុះអីបងសុំទីមកមានគេបងមានទូរស័ព្ទមានទូរស័ព្ទថាសេណៈទូរស័ព្ទមានតាហើយយកទូរស័ព្ទធ្វើអីទេទៅសងសាទីមើលម៉ាទី1500ហ្នឹងយកទូរស័ព្ទធ្វើអីអឺគេដកម៉ាត់ដកអីអស់ហើយអឺមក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 ជប់ជប់ជប់មើលជប់មើលដោះសិនណាអេអូជិះហើយឥឡូវអូនគេដោះប្រម៉ាត់ឲ្យវាវៀនអស់ហើយអើយវាអត់ទៅឈឺទេជាលហើយគេអឺដោះឥឡូវនៅជាប់គេនៅជាប់បាញ់ថ្នាំហាស្ងួតថាម៉េចថាម៉េចអត់ស្ដាប់អត់យល់ទេអូនអូនអូនយ៉ាត់ឈឺកំដៅពេកអឺមើលធ្លាយពីប៉ុណ្ណាអូនឯងដើរចឹងហៅប៉ុណ្ណាអស់លើហើយណា1500តាម៉ែណា1500ហឹម
មុតយ៉ាងត្រីមិនទីសោះហ្នឹងហើយអូនឯងមានសល់ទឹកគ្រឿងពីល្ងាចហ៎យកធ្វើអីអ្នកពេទ្យគេបាពវៀនពេទ្យគេបាពវៀនចឹងបានណាលួយពវៀនខ្ទេចហើយពេទ្យគេបាពវៀនចេញដល់ខ្ញុំទៅវិញដេធំណោអឺធំអឺដាក់បានធំអឺណាងដែរទៅអូនអ៊ំតាធំណោអ៊ំចេះបានមួយម៉ោងហើយអឺខ្នោអូនអឺកោអឺអឺអូព្រៀបទុកវិញមកពេលពេទ្យគេបាពវៀនចេញទៅវិញញុកចូលវិញអត់អស់សល់កន្លះគីឡូអូនណាអ៊ីណានេះស្ងោហ្មងមើលមើលបេះដូងប៉ើងពេញដីវ៉ៃលើសិថាមើលស្ងៀមមើលញុកដាក់វិញហេអានឹងពីមុនមកយកមកចឹងហ្នឹងហើយគេពងចាប់ប្រឡងចូលវិញបានហើយចឹងដាក់ណាតើអូនជីឲ្យអូនតើតោះឲ្យបងអីហុយអីគិតម៉ានអីម៉ានបង2000អីហ្នឹងអូបាច់ឆ្នាំអឺពីប៉ុណ្ណាឲ្យព្រីទូរស័ព្ទឯមួយអីព្រីអញបានអីទេអូណាពេលព្យាបាលការពីវាក្តាសាយហ៎អូខ្លាចព្រះឆ្លងគ្នាទៅពាក់សោះអូនេះខ្សែជាអីចាំអូនយកលុយទៅខ្សែជាតើណាបងណាអូយអរគុណដូចអត់ពូនពោះដាវដូចអត់មានដូចអត់ដែលដែលមិនចេះតែចុះមានទីអីបាញ់ឆ្នាំហ្នឹងយើងចុកចុកមកបងចុកចុកហ៎បាទមើលលើអីមួយទេអីមានច្រឡំមិនដោយដែរតែចង់លើដៅមួយមើលតាតិចដេកខដឹងស្នាអញ្ចឹងដាក់ខ្សែរូតទៅកន្លែងហ្នឹងឯងមកដល់ដេកដាក់ខ្សែរូតអូសំទោសអូនលើកំប៉ុងឆ្នាំមួយឯងសំទោសមករៀងចប់អញ្ចឹងມັນវាជាតើតឹងអឺឆាប់តលីវិចចាស់ហើយអ៊ំចាស់វាចេះតែភ្លេចអញ្ចឹងខ្ញុំដឹងហើយដឹងហើយតែអរគុណដែរថោកអូនទៅយកលុយនៅផ្ទះអេរីជតែមើលដៃអញទៅមកអើគេដល់កោតែជិះមើលសងគេជិះមើលម៉ៅជិះមួយមួយចាស់ទីដែរជិះអីជិះអីអូយជិះជើងហើយនេះអូយអាចបាច់អាចតែលើជើងគាត់ឈឺជើងឈឺជើងទៅនោះតាមសាដៃនោះអាដៃនោះចាំមករូតអើអើអើគេឈឺជើងគេឈឺជើងហ្នឹងជិះមកដែរអាយអូតែកែអាចទៅទៀតមើលធ្មេញចោះឈឺទៅចឹងមកនេះជើងក៏ដាល់ចឹងដែរគោះដកធ្មេញចឹងអានឹងសិតតែគ្រឿងប៉ះកង់ទាំងអស់ហ្នឹងអូអូផុសផុសតែមិនជួយគោះគ្នានេះនេះនេះអឺទៅតាទៅអឺហៅចោះដកអូអើយអើយយាយដៃអញទេធ្វើម៉េចធ្វើតែកាន់ទៅអីកាត់មាត់វាកាត់មាត់មកកាត់អីទេវាចឹងឯងមិនលេងណាហើយតែគេនឹងពីដែរគេពេតពេតហ៎ពេតពេតអូអូបាត់អង្គីជាមួយចឹងវត់យាយចូលអាប្រាប់កងមកគាត់ខ្ញុំអញចុះមានឧបករណ៍ពេតណាតែមិនធ្វើពេតបានមួយថ្ងៃហ្នឹងហ៎មានសញ្ញាបត្រទេខ្ញុំត្រូវឯងហ៎មានតើអេតពីម៉ែពីឪមកនេះសញ្ញាបត្រតពីម៉ែពីឪមកហ្នឹងសោះស្អាតហ្នឹងគេឃើញស្អីអត់នេះឈ្មោះគេឈ្មោះអើបានឯងឃើញហ្នឹងហើយសញ្ញាបត្រពីបត្រអសរហើយនៅក្រដាស់ហ្នឹងអាសញ្ញាឃើញបានវាមានអសរភ្លើវិញឥឡូវព្យាបាលអត់អូអត់កោទេអា2នេះឯងជំងឺគេស្អីធឺ
ស្អីជឿរបស់គេលេងយ៉ាងហ្នឹងមកគាត់អកានេះហឺអញទៅប្តឹងប្រធានភូមិសួរគាត់ទៅនឹងពួកឯងបាទអត់មើលជឿហេប្តឹងឯងទៀតជួយបាក់ជើងឆ្វេងមួយជើងទៀតអីរើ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 កន្លែងបោះតោះប៉ូលីសមកតែតែឯងចឹងកូនមកគ្រាប់ចឹងម៉ែឪអត់យកកូនមួយទៀតទេអត់ទេចាប់ដល់ហើយហើយស្អីហ្នឹងមកដល់កបែលខ្ញុំហ្នឹងមុំមុខក៏ដូចកដោលូតជើងកាំងហ្នឹងឯងស្អីជើងកាំងឃើញតែជើងពីរដើរហ្នឹងឯណាជើងកាំងអឺពងមុំម៉ៅអូនឯងនៅតែម្នាក់ឯងឯងហើយណែណាអូនអូច្រឡំមាត់មើលនិយាយច្រឡំមាត់អូនអញ្ចឹងនិយាយអូនទៅខ្ញុំអត់ប្រកាន់ម្ងឯងទេអមសំណាងអមសំណាងអមនឯងណាអូគ្រូទៅប្រាប់ថាបងណាភ្នែកបងពិបាកព្យាបាលណាអូភ្នែកបងឯងកាត់អីអូពិបាកព្យាបាលមើលឃើញតែអូនអាក់មើលឃើញតែអូនអំផាមួយដៃខ្ញុំក៏ពិបាកព្យាបាលដែរដៃអូនឈឺអីណាបែបប្រាប់ថាដៃខ្ញុំពិបាកព្យាបាលណាព្រោះដៃខ្ញុំអត់មានកម្លាំងខ្លាំងហ៎ធ្វើអីបានដៃខ្ញុំកំឡាំងចង់សាកមើលបងឯងហ្នឹងណាបងឯងស្រឡាញ់ខ្ញុំមកស្រឡាញ់បងឯងធ្វើអ្វីដើម្បីខ្ញុំមកហើបងឯងនិយាយលេងយីមែនយីមែនណាមែនណាមែននិយាយលេងយីមែនយីមែនម៉ែលះបងរសាខ្ញុំមែនណាមែនធ្ងន់ណាស់ណាមកកផ្លែមែនណាមែនឆ្លើយដៃអូនក៏ទៅធ្ងន់មែនអើវៃដើម្បីអូនតោមកម៉ែម៉ែម៉ែអើយហាយតៃតៃអាថៃហើយម៉ែបែបតាមកទៅស្អីឈប់ម៉ែមកវិញឆ្លងអត់ Never អវ៉ាឯងមកពីណាដឹកមកញ៉ែកូនអញពេលតែឃើញយើងមកតិចក៏ឯងមិនចេញភៀតមកញ៉ែកូនអញតិចយើងទ្រាំមិនបាននិងជាចំរៀងច្រៀងពីដួងចិត្តរៀបរមរឿងពិនបេះដូងម៉ែស្វិតក្រៀមក្រំក្លោបសាបងនឹងស្រឡាញ់អូនទេYou will not come home. ចាហើយជ្រើមកពីណាម៉ែកូននេះស្គួតហើយឯងទៅជាញ៉ឹងណាឯងថាបែរគេឈួតហាថាមនឹងម៉ែតុំមកណាគ្មានល្អិតឯង
ងមកញ៉ៃកូនយើងឯងដឹងថាកូនយើងមិនអត់ណាដឹងតាស្រីកូនយើងមិនត្រឹមតែស្រីទេកូនយើងស្រីហើយក៏មុំទៀតយល់ថាមេម៉ាយណាមេម៉ាយអត់មិនមិនញ៉ៃដែរអូឯងក្មេងហើយឯងឆ្លើយដាក់យើងទៀតឯងមើលកូនយើងរូបសម្បត្តិកូនយើងមិនស័ក្តិសមនឹងឯងទេរូបសម្បត្តិកូនយើងគឺស្អាតឯងមើលទៅចិញ្ចើមចិញ្ចើមគឺស្អាតភ្នែកក៏ស្អាតចំមុខក៏ស្អាតមាត់ក៏ស្អាតឯងជាពិសេសមើលទៅជាកូនយើងឃើញហ៎ឯងឃើញទៅជាកូនយើងទេឃើញឃើញពាក់ក្បាលមកខាងបួនអត់ឃើញអញ្ចឹងមានតែកូននេះឯងតោកណែតោកមិនកូនយើងស្រីហ៎ស្រីហ៎អឺស្រីអត់មានតោកទេចុះអត់មានទេស្រីមានតោកអត់អត់មានទេអត់មានទេស្រីអត់មានតោកទេកូនយើងពាក់កវលមិនមែនតោកទេកូនយើងពាក់កវលដើម្បីបង្ហាញម៉ូដកវលនេះព្រោះឯងកូនយើងលក់គ្រឿងអលង្ការឯងទាំងអត់អឺហឺអូលក់គ្រឿងអលង្ការអូយអាចារ្យឯងមិនទៅមកមើងងារយើងចឹងទេសំដីមិនជឿបាយគិតថាឯងមិនថាចាស់ជាទុកទេឯងមិនទៅមកមើងងារយើងចឹងទេណាកូនយើងនេះគេស្រីក៏មកហាច់អីក៏ឯងមិនមកថាវាថៃឈប់ឯងឃើញអាក្មេងឆ្លើយនេះឈប់ឈប់ឈប់សំណាងម្ល៉ៃអូនឌីបែគេចប់មកហើយទុកអញ្ចឹងខត់អូកុំអីបែកមាត់ខានបន្ស៊ីបើមកឯងម្ល៉ៃអូនសរសើរបងហាអាកូនអូនពូនឯងជាអាកូនអត់ពូជទេតើយ៉ាអាថ្លើមដុសសិតអើអើអាថ្លើមអូមីប៉ាងមីឆ្លើយឆ្លើយមែនទេចេញសូស្លានេះអាអាក្មេងល្អិតឯងអាថ្លើមដុសសិតអាស្បែកថោកមិនយ៉ាឯងបាយអានឹងចេញដងអាហ្នឹងយ៉ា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 សឡាអាប៉ាផងឡើងផងឯងអត់ចៅអូមេប៉ិនចៃកូនកូនចៅប៉ិនបារមានកូនចៅទៀតម៉ែស្អីគេមានកូនចៅទៀតចៅវាប្រមាណ15000គ្រប់លំចាស់អញ្ចឹងបាយបាយអញកូនចៅវាធំធំហើយអញ្ចឹងបាយបាយអញចាប់ហើយចាប់ហើយជីវិតហើយខ្សែស៊ីតថ្ងៃនេះចប់ត្រឹមហ្នឹងលោកប្រជាធំធំចង់ចប់មែនទេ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 បើចង់ចប់ក៏ចប់ទៅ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 អេហាត្រូវបែកផ្លូវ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 ព្រោះតែប្រូអូនចង់ចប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 ់មកទៅមកទៅមកទៅទៅទៅអាអាអានៅអានៅអូអញមិនទាន់ចប់ទេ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 អញមិនទាន់ចប់ទេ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 ម៉ែមកស្អីអាចិនអីអាក្រុមលើបច្ចៈហើយក្រោយទុកយើងលេងសំដីជាមួយវាដាក់ទៅក្មួយបើមិនឈ្នះទុកវាទោះជាឯងនេះយើងមិនបាច់ប្រើកម្លាំងបាយនាំទៅហត់ទេឯងមើលក្បាលយើងចុះក្បាលឯងនេះគេយកម៉ូទ័រឆាប់ស្រាប់ហើយមិនបាច់ឯងនិយាយក៏យើងដឹងដែរឯងមិនបាច់មកវាយតម្លៃក្បាលយើងទេឯងឆាប់ចាក់សំដីជាមួយយើងព្រាមមកឯងមានជូរមាត់ទេយើងជូរមាត់ណាស់ក៏ប៉ុន្តែវាមិនសូវដូចស្អុយមាត់ឯងទេស្អុយមាត់យើងក៏មិនស្អុយអៅនោះដែរនោះគេថាជូរមាត់នៅកងពិសីរត់ទៅមូបារីនៅប្រទេសបារាំងសំភ្លើងគេដុតនៅស្រុកត្រាំង
ជក់ទៅមិនខ្លាំងចោលនៅស្រុកកំពង់ចិនអើគាត់បរិយាយមកដើមអស់ស្រែ7ឡាលក់ទៅតាមដុតអូមកឈឺពោះនៅអង្គសោមរត់ទៅធ្លាយផោនបបៃលិនឯងក៏ភ្លើងអូពវៀននឹងកាត់ប្រមាណកង់នេះកំណាប់ឯងនេះអត់ណាស់អត់ណាស់ឯងចាំស្ដាប់កំណាប់យើងវិញទៅចាំមើលពួកម៉ាក់យើងបិទចេញមកមិនទេណោះចក្រវាលកាមរុំណា100ខែប្រជុំមកចូលដដឹងឯងចុកទេចុកអូយចុកអូយទៅអញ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 ចុកសម្លាប់វាចុកមិនព្រមមិនព្រមណែទៅវាយកំខឹងអូយឯងបងចូលដដឹងដល់អូម៉ែឯងចុកទេដល់ចុកចុកអូយវាចុកខ្លាំងទៅអញអ្នកសម្លាប់វាទៅអញអ្នកសម្លាប់វាឯងឯងឈ្ងន់ណាស់ឯងជឿមើលអញជឿគុណអញអាចអញខំលើអីអាទឹកហ្នឹងអង្គុញបោះទៅត្រូវកោយស្រីដាំឯងចុកទេឯងចុកទេចុកចុកចុកដល់វាទៀតអាកូនអឺបងថាម៉េចអាអែផ្លេចអូចុកចាំចូលឆ្នាំជុះគាត់ជាមួយគ្នាយើងម្ដងចុកឯងចុកខ្លាំងចុកណាស់យ៉ាវិជាសាលវាខ្លាំងកោះអុកញ៉ាតៃមុនថ្ងៃរៀបលិចរលកព្រិចព្រិចរូបិចដាក់ស្អីឯងចុកទេចុកទេចុកអូចុកផ្ទុះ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 អត់ធ្លុងហើយចឹកឯងណាយកច្បាយទៅក្នុងអត់ដើម្បីរក្សាគុណភាពច្បាស់ទេមិនថាទេទុកម្ចាស់ចង់ធ្វើម៉េចទុកឲ្យមិនវិញទៅមិនវិញចង់ឲ្យលោកម្ចាស់អូនេះចង់ទៅទុកឲ្យមិញវិញទុកឲ្យមិញវិញជើងមេឃពណ៌ខ្មៅហៅបងលេងលឺស្រីណាមិនឈឺដួងចិត្តសោកាឯងឈឺទេអូនចុកណាស់ញ៉ាំម៉ែញ៉ាំម៉ែបងនៅស្នែអូនដូចថ្ងៃមុនទេចុកទេចុកណាស់ចុកទេចុកណាស់ចុកខ្លាំងទេចុកខ្លាំងណាស់អូយអូយឈាមណាស់អូយចុកពុកណាស់ម៉ែឈាមដូចសមហ្នឹងម៉ែអូយពោះវែកព្រោះពឹសហីពោះវែកព្រោះពឹសមិនកូនគេពោះវែករំពោបើកដាក់ខ្ញុំពីរឡើងកំាងម៉ាងអូយចុកមកកើតទេម៉ែអីអូយពោះវែករំពោណាពោះវែកអូយបើកវែកដាក់ពីរប៉ប៉ណ្ណាឯងនៅនឹកចុះយើងម៉ែណាពោះអត់ឃើញពោះវែកផងអូណែវែកបើកចិត្តដល់ហើយអូយចុកណាស់ចុកណាស់ម៉ែម៉ែមិនចុកម៉ែណាក្មួយចុកចុកខ្លាំងឯងបងជួយខ្ញុំយកកូនជួយខ្ញុំយកទៅពេទ្យផងទៅពេទ្យអ៊ំកាត់យើងអូយឈប់ទៅកូនខ្ញុំតើជ្រុកហើយអឺឈប់ទៅកូនឈុំចឹងខ្ញុំទៅរៀបចំអីបានណាម៉ែម៉ែទៅដល់ណាម៉ែណាអូអាឡឹកទៅពេទ្យណាក្មួយអូចុកណាស់អើយនេះអូយពុះវែករំពោគេទៅចោលអស់ហើយអូយចុកណាស់មិនទៅក្មួយក្មួយចុកខ្លាំងអូយសុកចិត្តព្រមឲ្យគេអែលក្បាលចោះឲ្យតែបាននៅចិត្តរោងចាក់ទៅដោះគោក្បាលក្មួយលីងម្លេះអូយអាលីងយ៉ាងណាមីងអែលក៏ល្អមីងតែមីងទាញប្រាប់ខ្ញុំកាន់តែមានអារម្មណ៍អូយមកទៅពេទ្យឲ្យលឿនឡើងមីងអាទៅពេទ្យលែងចង់រួចហើយដកហើមក៏លៀនហើយម៉ាយអរឯងដឹងអាមួយដែលវាកាត់ហើយទៅនឹងរស់នឹងងាប់ឯនោះតាំងងាប់លើផ្លែងខ្មោចអើចាំមើលហើយចាំទៅប៉ូលីសចាប់ដាក់គុកវិញមិនចាញ់អើយអញមិនតាមអីតាអូយចាំបាក់ចិត្តនេះមុខរបងងាររកបានណែលុយបានស្រួលស្រួលក៏ប៉ាអត់អញខ្លាចជាប់គុកមែនណាអើយអញទាំងមកគុំអុយចិត្តដល់ពេទ្យហ៎បានមកម៉ូទៀតណាអើយលោកស្រូវពេទ្យជួយផងទៀតឈាមច្រើនខ្លាំងឡើងលោកគ្រូខ្ញុំមិនបាក់ចិត្តទេបុតប្រដៅយេពេទ្យឯងគេណាលោកគ្រូពេទ្យជួយមើលកលៀនខ្ញុំហើមខ្លាំងណាស់ជួយជួយអត់ទេផងអូយឈាមច្រើននេះអញបែកកន្លែងនេះសិនតែឈាមជួយមើលសត្វតែឈាមពេញក្បាលទាំងអស់បែកឡើងនឹងវាបបាក់អត់អូចង្អុលនេះអត់បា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 ត់អូយបាច់បាត់ទេអីបងបាច់បាត់ទេម៉េចទៅផ្លូវឆ្ងាយយាហៅប៉ុណ្ណាហៅទៅតិចត្រាំមើល
អូយអាយអាយទៅមកទៀតម៉េចម៉េចអាយអូយខ្ញុំខំរកឯងនឹងផ្ទះនឹងអីអាយតើឯងមានរឿងមានអីអីមានរឿងអ្នកកូនអូយអូយចុកពុកណាស់អូយចុកពុកម៉េចអីអត់ទេអូនឯងកូនគេមកពេលហីយកមកពេលនេះវាអត់ស្រួលខ្លួននេះមើលមកបាយក្បាលអត់ឃើញអីម៉េចពេលទេហើយដៃជាងប៉ះកងនឹងជាងប៉ះកងមិនអត់មើលខោអាវគេអីពេកតាខោអាវទេឃើញទេប្អូនឯងខ្ញុំទៅសួរប្រធានភូមិសួរអីអស់ហើយជាងប៉ះកងប៉ះអីមកបន្លំឈ្មោះធ្វើប៉ែតធ្វើអីអើធ្វើបានដូចគ្នាតើនេះចេះគេអត់ងាប់ចុះបើសិនជាគេងាប់ជាប់ទោសជាប់អីនេះបើសិនតែគេងាប់ដាច់ចោលប៉ាត់ចឹងណាដាច់ចោលនេះជាប់ទោសចឹងខ្ញុំខំចឹងណាកំហោឈប់ណាបាទបានការងារប៉ះកងហ្នឹងក៏វាល្អក៏វាសេចក្តីដែរតែដុកតរអីគេរៀនច្បាស់លាស់មិនចេះដំណរចេះតតដោយក្មួយឯងហ្នឹងទេចឹងចាប់ឯងទៅឈប់ណាបាទអូឈប់ហើយចឹងអូចឹងខ្ញុំខាច់ក្របាទខ្ញុំខំនោះចកែខ្លួនខ្ញុំឈប់ធ្វើជើងកាងធ្វើអីហើយបាទកំពុងរឿងកំ្លែងខ្លីតែសំឡេងតែក្រុមស៊ីធានថ្មីបាទពេលនេះចាប់តែប៉ះរកហោះឆ្កងសម្រាប់តាកាន់តែបែតតដល់ក្រុមកំ្លែងYou.